បាទរូបនឹងខ្ញុំរៀបសួរដល់ប្រិយមិត្តទស្សនិកជនដែលកំពុងតែរងចាំតាមដានទស្សនានៅលើ Page Online Sport TV ស្វាគមន៍មកកាន់ការប្រកួតពានរង្វាន់សម្ដេចអគ្គមហាបញ្ញាចក្រីហេសំរិនលើកទី2ឆ្នាំ2018មកគឺជាជំនួសរវាងក្រុមសម្ព័ន្ធកឺណលសបកជាមួយនឹងអគ្គនាយកឋានកជាមួយនឹងរដ្ឋកបាយស្ថានពណ៌ផ្ទៃមេឃគឺក្រមសម្ព័ន្ធកៅណសបកចំណែកឯពណ៌ក្រហមឆ្នោតខ្មៅគឺអគ្គនាយកឋានកយនិងរដ្ឋកោបាទថ្ងៃនេះយើងធ្វើការប្រកួតចំនួន3ប្រកួតបាទនេះគឺជាគូទី1បាទគូបន្ទាប់គឺបូរីរ៉ាត់ FC ជាមួយនឹងយុវជន KMHគូទី3យុវជនបៃតងជាមួយនឹងបាក់សាក់ SC បាទថ្ងៃនេះយើងធ្វើការប្រកួត3ប្រកួតស្អែកក៏យើងធ្វើការប្រកួត3ប្រកួតដូចគ្នាបាទបន្តិចទៀតខ្ញុំនឹងបាទជម្រាបជម្រើស11អ្នកដំបូងសម្រាប់ក្រុមទាំង2ព្រោះថាឥឡូវគឺអត់ទាន់មានឈ្មោះទេបាទឈ្មោះ11អ្នកដំបូងគឺអត់ទាន់បាល់ដល់ដៃខ្ញុំទេបាទមេឃគឺចាប់ផ្ដើមធ្វើការប្រកួតបាទគាត់ក៏ចាប់ផ្ដើមមកដែរបាទអំណោយផលមែនតើបាទភ្លៀងក៏ភ្លៀងខ្យល់ក៏ខ្យល់បាទនេះគឺជាក្រុមមួយដ៏ខ្លាំងដែរសម្រាប់គួតពីបាទគូទាំងពីរនេះគឺជាគូជក់ចិត្តដែរខ្ពស់មែនតើមាននៅខ្ពស់មែនតើបាទអ្នកទស្សនាផាជាលឺខ្យល់ហើយព្រោះថាអេតមាននៅខ្ពស់បាទសូមជួយចែកលេខការផ្សាយរបស់ Page Online Sport TV បាទម្នាក់មួយផងបាទដើម្បីផ្សព្វផ្សាយនៅពានពាក់កណ្ដាលអាជីពដ៏ធំជាងគេនៅប្រទេសកម្ពុជាគឺពានរង្វាន់សម្ដេចអគ្គមហាបញ្ញាចក្រីហេសំរិនលើកទី2បាទបាទបាល់ចាប់កាយបាល់គ្រប់គ្រងដោយសម្ពុជនសម្ព័ន្ធបាទអ៊ីនធឺណិតថ្ងៃនេះក៏រៀងធ្វើទុកដែរបាទអសាស្រ័យដល់ប្រិមិត្តដែលតាមដានទស្សនាផងបាទមេឃរៀងអន់ភ្លៀងនេះហើយតែនៅឡើយតែខ្យល់អត់ព្រមឈប់ទេបាទបញ្ជូនទឹកភ្លៀងឥឡូវនេះយុវជនសម្ព័ន្ធវាយកែងមកក្រោយណាសកលាខុសលេខ15កັບ1ត្រង់នេះបាទផ្ដាច់ចេញពីខ្សែការពាររបស់បាទអគ្គនាយកឋានក្រោយអត់ទៅបានមួយនាទីបាទលេងបុកដល់មុខទីហើយបាទបាល់គ្រប់គ្រងទៅលើក្រុមសម្ព័ន្ធបាទសម្ព័ន្ធកឺណសូបកគណៈកម្មការសម្របសម្រួលនិស្សិតនិងបញ្ញវន្តបាទសើលីសំឡេងមកក្រុមបច្ចេកទេសជួយសម្រួលបាទសំឡេងឲ្យលឺតិចមកបាទគាត់ថានៅលឺទីខ្ពស់ខ្យល់អ្នកយ៉ាងទីក្លាក់ត្រង់នេះតែមួយក្បាលចូលមួយគ្រាប់ហើយបាទសម្ព័ន្ធកើណសូបកបាទប្រមាណ2នាទីបាទគោះមួយក្បាលអ្នកចាំទីអត់ហ៊ានសម្រេចចិត្តឡើងមកចាប់បាទគោះមួយក្បាលត្រង់នេះល្អមែនតើបាទក្លាក់កលេខ11របស់សម្ព័ន្ធកឺណសបកបាទអូមែនតើសម្ព័ន្ធកឺណសបកបាទរមគ្របធ្វើការនាំមុខទៅលើក្រុមអគ្គនាយកឋានកើយនិងរដ្ឋកោ1ទល់នឹង0បាទនៅទីទី2
បាទបាល់ចេញខាងក្រៅបាល់តត់ចេញពីជ្រុងរបស់អគ្គស្នងការកុយបាក់កណិយុឋានកោអធិស្ស្រ័យអគ្គនាយកឋានកោនិងរដ្ឋកោបាទទើបនឹងប្រកួតបានបាទ3នាទី2នាទីបាទដាក់មួយគ្រាប់ផ្លុចមកហ្មងមកគួរមួយក្បាលពីខ្សែការពារបាទកាប់ទៀនគ្រប់អីអរេរ៉ោរេរ៉ោបាទឆាប់បានលឿនលឿនបាទចប់ជើងរបស់សម្ព័ន្ធកោសូនៅបកោទីមកក្រោយមួយល្អមែនតែនបាទតម្លាក់ចូលមកក្រោមសិននឹងជូនវាបន្តមកស្លាប់ខាងស្ដាំបាទតម្លាក់ជាបន្ត1 2គ្នាសិនបាទគឺថារកបានមកគ្រាប់នៅទីបាទនៅចុងម៉ោងអត់បាទជាស្រ័យនៅដើមតោះឥឡូវនេះគាត់កំពុងតែលេងមួយមួយសិនអត់តន់បញ្ញាប់ទេបាទនៅវាបកលឿនលឿនតែអត់ទេអ្នកចាំទីចេញជួយសង្គ្រោះបានបាទមេគឺខ្យល់មែនតើរៀងបាទដាច់គ្រាប់លៀងហើយតែនៅតែខ្យល់នៅតែខ្យល់ខ្លាំងមែនតើបាទជួយចែកលេខការផ្សាយរបស់ Page Online Sport បាទសូមអធិស្ឋានដល់ប្រិមត្តទស្សនិកជនដែលខកខានមិនបានបាទកាប់មិនបានមើលការផ្សាយរបស់ Page Online Sport TV មុនហ្នឹងព្រោះថាអ៊ីនធឺណិតនៅទីលានខេមបេនេះគឺធ្វើទុកមែនតើគឺដាច់អ៊ីនធឺណិតឥឡូវនេះយើងជួបគ្នាសាជាថ្មីបាទក៏សូមអធិស្ឋានផងបាទហើយការប្រកួតនៅវគ្គទី1នេះគឺចិត្តនឹងបញ្ចប់ផងដែរ
បាទហើយប្រឡងមកគឺនៅដើមវគ្គទី1នេះគឺយុវជនសម្ព័ន្ធកើសនបកបាទធ្វើការនាំមុខជាបន្តអសនទៅលើក្រុមបាទយុវជនកយ2ទល់នឹង1បាទ2ទល់នឹង1បាទមុនហ្នឹងគឺរាំងបន្តិចហើយឥឡូវនេះមេឃក៏បាទភ្លៀងមកសាច់ថ្មីហើយបាទគឺបាទសាច់វិញតែបាទកន្លែងផ្សាយយើងតែម្ដងបាទភ្លៀងហើយខ្យល់ខ្លាំងទៀតបាទសូមអធិស្ឋានម្ដងហើយម្ដងទៀតបាទពីសំណាក់ប្រិយមិត្តដែរកំពុងតែតាមដានទស្សនានៅលើ Page Online Sport TV បាទគឺអត់បានដាច់ការផ្សាយមុនហ្នឹងបាទបញ្ហាមកពីអ៊ីនធឺណិតយើងនៅនេះវាបាទខ្សោយបាទនៅប្រហែលមិននាទីទៀតនេះលោកអញ្ញាតានឹងប្រមចាំបញ្ចប់ក្នុងការប្រកួតក្នុងវគ្គទី1ហើយបាទដាច់ការផ្សាយដូចជាយូរដែរអាមាញ់មិញឥឡូវយើងកែសម្រួលវិញបានហើយបាទបាទលើយីបន្តបាទពពុះរបស់យុវជនកើយបាទក្លាកលេខ30ជូនមកត្រង់នេះឆាប់បានពីកាប្តែនក្រុមរបស់សម្ព័ន្ធបាទស្លូមកត្រង់នេះអាបាទនៅសល់កាប្តែនក្រុមរបស់យុវជនកើយបាទលោកញាកតាផ្លុំកញ្ចែបញ្ចប់ក្នុងវគ្គទី1ដែលលទ្ធផលយុវជនសម្ព័ន្ធកើសនៅបកបានធ្វើការនាំមុខជាបន្តអសនទៅលើក្រុមនាយកដ្ឋានកើយនិងរដ្ឋកោបាទ2ទល់នឹង1បាទគណៈពេលនេះក្រុមទូរទស្សន៍កីឡាអនឡាញក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចបាទជួបគ្នានៅវគ្គទី2បាទគ្រប់ជំនឹងជម្រាបសួរសាជាថ្មីបាទការពានរង្វាន់សម្បត្តិអគ្គមហាពុញ្ញាចក្រីហើយសំណិនលើកទី2ឆ្នាំ2018បាទទៅវិញក្រុមបាទក្រុមសម្ព័ន្ធកសនបកជាមួយនឹងយុវជនកយបាទគេថានៅវគ្គទី1យើងអាចបានផ្សាយទេព្រោះថាភ្លៀងនិងអ៊ីនធឺណិតធ្វើមានបញ្ហាបាទសម្រាប់វគ្គទី2នេះបាទដូចគ្នាភ្លៀងខ្លាំងមែនតើធ្វើឲ្យការផ្សាយរបស់យើងបាទមានការអត់អួរយើងអញ្ចឹងយើងក៏ឈប់បាទផ្សាយបន្តិចដើម្បីរងចាំឲ្យភ្លៀងបាទដាច់ក្របនឹងរាំងបាទហើយត្រឡប់ជួបមកបាទត្រឡប់ជួបគ្នាសាជាថ្មីជាមួយនឹងបាទវគ្គទី2បាទលទ្ធផលគឺយុវជនសម្ព័ន្ធកើសនៅបកបាទធ្វើការនាំមុខជាបន្តអសនទៅលើក្រុមបាទនាយកដ្ឋានអគ្គនាយកដ្ឋានកុយនិងរដ្ឋកោបាទ4ទល់នឹង1បាទហើយនៅលើទីលានរបស់យើងក៏មានភ្លៀងដក់ខ្លាំងបាទទឹកដក់ខ្លាំងមែនតើបាទធ្វើឲ្យកីឡាករនឹងពិបាកលេងបាទលេងបាល់ឆ្កឹះឆ្កឹះណាបាទឥឡូវនេះមេឃបាទក៏ពងតែបាទដាច់ក្របភ្លៀងខ្លះខ្លះហើយអញ្ចឹងយើងអាចធ្វើការផ្សាយបានយើងនឹងផ្សាយជូនបាទពួកម៉ែទស្សនិកជនទាំងអស់បាទអាចទស្សនាវិញបាទបាទនាទីគឺ74នាទីហើយអញ្ចឹងយើងនៅសល់ពេល20នាទីជាង10នាទីជាងទៀតបាទទស្សនាទាំងអស់គ្នាក្នុងវគ្គទី2
បាទឥឡូវនេះសម្ព័ន្ធបានធ្វើការផ្លាស់ប្ដូរកលាករ2រូបគឺកលាករលេខ7ចេញកលាករលេខ26ចូលបាទសវណ្ណចត្រានិងយុវជនកយផ្លាស់ប្ដូរលេខកលាករលេខ10ចូលបាទគង់វាសនាបាទផានិតនូសវណ្ណចត្រាទម្លាក់មកខាងលើឲ្យកលាករលេខ11ណាតាក់នឹងតឹងតិចអីយ៉ាបាទទម្លាក់ត្រង់នេះលោកអញ្ញាកដាពីនៃបាទបាលេជាបន្តបាទកំលេះជួយចែកម្លេះការផ្សាយរបស់ Page Online Sport TV បាទម្នាក់មួយផងបាទនៃការប្រកួតវគ្គទី2នៃពានរង្វាន់សម្ដាកៈមហាពុញ្ញាចក្រេសហេងសំរិនបាទបាទយ៉ាងម៉េចហើយបាល់គឺចេញខាងក្រៅបាទពុះផ្ទុះរបស់ក្រុមបាទបាល់លេ Fair Play ប្រថាមាញ់មិញគឺបាទភាគីម្ខាងគាត់មានរបួសបន្តិចឥឡូវគាត់ងើបវិញបានហើយបាទចាំលេការផ្សាយរបស់ Page Online Sport TV ម្នាក់មួយសាជាថ្មីផងបាទយើងធ្វើការផ្សាយឡើងវិញហើយបាទបាល់លេជីមតជាប់ជើងនឹងគង់វាសនាចោះមកស្លាប់ខាងស្ដាំណែមកទីនេះអត់មានតាក់ទេរត់អត់តាន់នឹងកីឡាករលេខ5បាទសឿនសង្វាពេជ្របាទសឿនសង្វាពេជ្រមានធំរត់ក៏លឿនដែរបាទចេញខាងក្រៅបាទនៅលើទីលានគឺដកទឹកខ្លាំងមែនតើគឺពិបាកលេងពិបាកនឹងលេងបាទបាល់ជួរដាក់ចកេះប៉ាត់តែម្ដងបាទបាទជាប់ជើងនឹងកីឡាករលេខ5យ៉ាឌីបញ្ជូនមកត្រង់នេះអីយ៉ាដាក់ចេញពីខ្សែការពាររបស់សម្ព័ន្ធបាក់តតាឆ្ងាយនេះជាប់ជើងនឹងយុវជនកើយតម្លាក់ចុះមកក្រោមឆាប់បាល់វិញពីនូសវណ្ណចត្រាប្រោះមកស្លាប់ខាងឆ្វេងមកឲ្យកលាករលេខ11យូរ៉ាបាទយូរ៉ាទាញមកមួយបាទចុចមកកណ្ដាលត្រង់នេះតាក់ទឹកឲ្យនូសវណ្ណចត្រាសាច់ថ្មីតម្លាក់មកស្លាប់ខាងស្ដាំជាបន្តឲ្យកាប់ពីតែនក្រុមបាទហ្វាងមួយហ្វាងពីរតតាឆ្ងាយនេះបាល់ត្រង់នេះកលាករលេខ6កាប់មួយដាក់ចកេះអ្នកគូនបាល់អត់ចូលទេបាទបាល់កលាករលេខ6អ៊ុំចន្ទរាបាទខំកាប់តាំងពីណាវិន័យមកដាច់ទាំងអ្នកចាំទីទៀតបាទចុងក្រោយសុតបុកបកគោលទីបច្ច័យគេទេបាទខំអស់តាំងពីណាវិន័យមកដល់អ្នកដាច់អ្នកចាំទីបាទអីសុតបុកបកគោលទីបាទយ៉ាងណាមិនឈឺបាទបាល់ goal kick របស់ក្រុមយុវជនកើយបាទគូមួយក្បាលពីសង្វាពេជ្រឲ្យនូសវណ្ណចត្រាតម្លាក់មកឲ្យកលាករលេខ15រូសលីបាទប៉ះទង្គិចជាមួយនឹងបាទអ៊ុំចន្ទរាលោកកញ្ញាកដាលពីនៃបាទកាប៊ីតែនក្រុមអម្បាញ់មិញដែលអស់បាល់ទៅដល់មុខទីអម្បាញ់មិញបាទផ្ដល់បាល់ free kick ឲ្យទៅខាងសម្ព័ន្ធកោសនៅបកគឺគណៈកម្មការសម្របសម្រួលនិស្សិតនិងបញ្ញវន្តបាទហុយរតនាបាទសម្ព័ន្ធមកធ្វើការផ្លាស់ប្ដូរកលាករមួយរូបទៀតហើយគឺកលាករលេខ21ជាវសុភក្តីបាទចេញវិញគឺកលាករលេខ12បាទលេខ12គឺទួនបញ្ញាបាទលេខទៀងគ្នាបាទ12និង21ប្រជាគ្នាបាទបាទបាល់ហ្វ្រីគីករបស់សំពាន់បាទហុយរតនាសុទ្ធមួយជើងពីរចំងាយអ្នកចាំទីដាក់ថ្នាក់មកឲ្យក្លោទីលើកនេះបាទបាទដាក់មួយជើងឡើងមកខាងលើពីអ្នកចាំទីបាទគបទូរបស់ក្រុមយុវជនកយបាទសូមជម្រាបផងថាថ្ងៃនេះយើងធ្វើការប្រកួតបាទគឺ3ប្រកួតបាទនេះគឺជាគូទី1ទេគឺអត់តាន់ដល់គូទី2ទេបាទក្រោះមកស្លាប់ខាងស្ដាំឲ្យកលាករលេខ26បាល់អត់ចំហូរក្រៅលបឯងទេបាទសេនយានសេនតម្លាក់ចុះមកក្រោមឆាប់បានវិញពីសវណ្ណចត្រាបាទសវណ្ណចត្រាឆាប់បានលឿនពីកលាករលេខ12បាទសុកសាបបាទតម្លាក់មកខាងនេះបាទសង្វាពេជ្រសង្វាពេជ្រ
តតបាល់ទៅក្រៅបាទលេងមក fair play ព្រោះថាខាងយុវជនកុយគាត់បាទរមួសាច់ដុំបាទប៉ះសង្កេតគ្នាបាញ់មិញបាទបាទរមួសាច់ដុំបាទឥឡូវនេះសម្ព័ន្ធមកធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតហើយគឺកីឡាករលេខ16បាទទីនសំស៊ីឌីនបាទស៊ីឌីនបាទចេញវិញគឺកីឡាករលេខ6បាទកាប៊ីតែនក្រុមបាទគឺប៊ឺអ៊ុំចន្ទតារាបាទមេយក៏ដាច់ក្របភ្លៀងហើយព្រឹកថាការផ្សាយយើងនឹងដំណើរការល្អនៅគូក្រៅក្រោយទៀតបាទបាលេងជាបន្តបាទកុបផ្ទុះបាទលេង fair play របស់មកក្រោមបាទជាប់ជើងនឹងសវណ្ណចត្រាបាទតម្លាក់ឲ្យសវ៉ាពេជ្រឆ្កឹះមកឲ្យកាប៊ីតែនក្រោមបាលេខ4ហុយច័ន្ទហុយរតនាបាទ1 2គ្នាត្រង់នេះអីយ៉ាបាទផ្ដាច់មកស្លាប់ខាងស្ដាំបាទរូសេលីបញ្ជូនមកកីឡាករលេខ20បញ្ជូនជាបន្តទៅស្លាបខាងស្ដាំបាល់ត្រង់នេះអត់តាន់ទេបាទកីឡាករលេខ21ចំណោទថ្មីបាញ់មិញជាវភក្តីបាទរាំងភ្លៀងហើយនៅនឹងបាទរាំងភ្លៀងហើយបាទគឺយើងផ្សាយបានវិញហើយបាទតែនៅលើទីលានគឺអត់តាន់បាទអស់ទឹកទេនៅទឹកដក់នៅឡើយបាទឲ្យសវណ្ណចត្រាសវណ្ណចត្រាឆាប់បាល់បាន2ទល់មួយបាទតង្កិចត្រង់នេះលោកអាញាកណ្ដាលពីនៃបាទផ្ដោតបាល់រីគីកឲ្យទៅខាងក្រុមសម្ព័ន្ធសូកឺនៅសូបកបាទហុយរតនាបាទហុយរតនាបាទលើកមកត្រង់នេះគោះមួយក្បាលពីក្លាកលេខ11អ្នកចាំទីដាក់ធ្នាក់មកឲ្យជាប់តែម្ដងបាទតតាឆ្ងាយទេជាប់ជើងនឹងបាទសម្ព័ន្ធសាយថ្មីបាទតម្លាក់ចូលមកក្រោមសិនអីយ៉ាបាទស៊ីឌីនតម្លាក់មកត្រង់នេះបាល់ចេញនៅខាងក្រៅបាទពុះផ្ទួររបស់ក្រុមយុវជនកុយបាទគោះមួយក្បាលពីបាទរតនាបាទឥឡូវនេះយុវជនសម្ព័ន្ធមកធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតហើយគឺកីឡាករលេខ25ចឹមសវណ្ណបាទចេញវិញគឺកីឡាករលេខ5បាទកីឡាករលេខ5សឿនសង្វាពេជ្របាទបាទសឿនសង្វាពេជ្រថ្ងៃនេះបាទលេងបានគ្រប់90នាទីទេគឺដូរចាញ់ហើយបាទបើតមកមៀតគាត់រៀងធំមែនតែរត់លឿនណាស់សឿនសង្វាពេជ្របាទឈើមកត្រង់នេះបាទកន្លែងទៅមើលមជីឈ្មោះឥឡូវនេះកីឡាករលេខ17របស់នាយកដ្ឋានកុយនិងរតកោបាទដាក់មួយគ្រាប់តាមពីក្រោយ2ទល់នឹង4បាទធ្វើបានដល់កីឡាករលេខ17បាទខៀវមេធាបាទល្អមែនតើបាល់អមាញ់មិញបាទរកបានមួយគ្រាប់ទៀតហើយតាមពីក្រោយយុវជនសម្ព័ន្ធ2ទល់នឹង4បាទ83នាទីហើយបាទតាក់ទប់គ្នាត្រង់នេះបាល់ចេញខាងក្រៅបាទម្លាក់មកឲ្យស៊ីឌិន
ស៊ីឌិនឆ្កឹះមកឲ្យសវណ្ណូចវណ្ណចត្រាផ្ដាច់មួយជើងពីខ្សែការពារឥឡូវនេះបាត្រង់នេះចំហក្រៅលបែងហើយបាទបាទយ៉ាងឌីកឡាកលេខ5បាទស៊ីឌិនសំស៊ីឌិនបាទបញ្ជូនមកស្លាប់ខាងស្ដាំឲ្យសវណ្ណចត្រាអីហ៎ទើបខ្សែការពាររបស់បាទយុវជនកុយបាទឆាប់បានលឿនពីនូសវណ្ណចត្រាអីហ៎បាល់ឲ្យលេងជាបន្តមិនន័យទេបាទនូសវណ្ណចត្រាគ្រប់គ្រងបាល់សម្លាប់ឲ្យស៊ីឌិនបញ្ជូនទៅស្លាប់ខាងស្ដាំបាទក្រោះមកកណ្ដាលត្រង់នេះផ្ដាច់ពីខ្សែការពាររបស់យុវជនកុយបាទព្យាយាមលេងតាមមកស្លាប់ខាងឆ្វេងហ្នឹងទេបាទព្រោះខាងហ្នឹងអត់ទឹកដក់បាទចំហៀងខាងនេះគឺទឹកដក់អញ្ចឹងលេងតែស្លាប់បាទចំហៀងបានហើយបាទផ្ដាច់មួយជើងចេញទៅខាងក្រៅបាទបាល់ត្រង់នេះលោកអញ្ញាកតាល់ពីនៃទេជាប់ជើងនឹងសវណ្ណចត្រាបាទតាត់បាល់ចេញទៅខាងក្រៅសិនព្រោះថាខាងយុវជនកុយបាទតាត់ផ្ទប់គ្នាបាញ់មិញគឺបាទឈឺខ្លាំងមែនតើបាទយ៉ាងម៉េចហើយក្លាកោលេខ7បាទបុយស៊ីច័ន្ទវាសនាបាទយុវជនសម្ព័ន្ធកសនៅបកធ្វើការផ្លាស់ប្ដូរក្លាកោមួយរូបចាញ់គឺក្លាកោលេខ8នូសវណ្ណត្រាចូលវិញនៅក្លាកោលេខ23ព្រំយ៉ាណែតបាទព្រំយ៉ាណែតបាទបាទគូក្រោយគឺរវាងបាទ KMA យុវជន KMA ជាមួយនឹងបូរីរ៉ាត់ FC បាទបូរីរ៉ាត់ FC យើងចាប់ការប្រកួតនេះទៅយើងធ្វើការប្រកួតហើយបាទយ៉ាងម៉េចហើយងើបបានលេងធម្មតាវិញបាទបាល់គប់មកឲ្យខាងក្រុមសម្ព័ន្ធយុវជនកនសបកបាទលេខ Fair Play អីយ៉ាបញ្ជូនត្រង់នេះបាទអត់យល់ចិត្តគ្នារីអកជើងតិចឥឡូវឆាប់បានលឿនវិញពីសម្ព័ន្ធបាទឥឡូវឆាប់បានវិញហើយបាទយ៉ាសម្ព័ន្ធនេះលេងសាច់មុខទីឥឡូវក្លាកោលេខ17ឆ្កោត្រង់នេះមកលើបកលទីអាចអត់អាឡូមែនតើបាទបាល់មិញញឡងក៏ចូលដែរតែបុកនៅបកលទីចូលទឹកនៅវល់នៅទីនេះបាទបាទអេបាទបានទឹកយូងវិញអីហ្នឹងរកបានមកគ្រាប់ទៀតហើយបាទប៊ីនឹងបានមកគ្រាប់ទៀតហើយបាទឆ្កោមកបុកនៅបកលទីប៊ីនឹងឡងចូលអីបាទមកទើនៅទឹកអីណាបាទអត់ស្ដាយមែនទេសម្រាប់យុវជនកើយបាទប៊ីនឹងបាន3គ្រាប់បាទបាល់នាទីគឺសល់ដូចជាបាទប្រហែលនាទី3និង4នាទីទៀតទេបាទផ្ដាច់មកខាងលើបាល់ចេញទៅខាងក្រៅបាទយុវជនសម្ព័ន្ធកើសនៅបកធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតហើយគឺកីឡាករលេខ24ចូលគឺកីឡាករទិនរាសាទបាទចេញវិញគឺកីឡាករលេខ11បាទសុកយូរ៉ាបាទរាសាទចូលយូរ៉ាចេញបាទតម្លាក់មកកីឡាករលេខ17បាទឆាប់បានលឿនពីយុវជនកើយបាទទើសទឹកត្រង់នេះបាទឆ្កឹះមួយពីស៊ីឌិនអីអាស៊ីឌិនបាទពិតពាំងអត់ឈ្នះជាមួយនឹងខ្សែការពារទេបាទបញ្ជូនមកត្រង់នេះទើសនឹងទឹកបាទជាប់ជើងនឹងក្លាកោលេខ23យ៉ាណែតបាទតម្លាក់មកឲ្យក្លាកោលេខ5វិញយកឌីប៉ះទង្គិចគ្នាត្រង់នេះលោកអាញាកណ្ដាលពីនៃបាទបាទពីនៃទៅឲ្យខាងក្រុមយុវជនកើយយុវជនកើយប
ប្រាប់បាភីខីរបស់ក្រុមយុវជនកើយបាទកីឡាករលេខ17ខៀវមេធាបាទយុវជនសម្ព័ន្ធកោសនៅបកកធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតដែរគឺកីឡាករលេខ19ចូលកីឡាករកាំងកាហុងចេញវិញគឺកីឡាករលេខ3កងស៊ីធុលបាទហើយយុវជនកើយក៏ទៅផ្លាស់ប្ដូរកីឡាករមួយរូបដែរគឺកីឡាករលេខ45ចូលចេញវិញគឺកីឡាករលេខ30បាទ45ចាន់ថនលេខ30ប៊ុនលេងបាទបាទបាល់ហ្វ្រីគីករបស់ក្រុមយុវជនកើចមកមកជើងត្រង់នេះឡើងទៅខាងលើបាទសោកស្ដាយមែនតើមេធាបាល់ត្រង់នេះបាទលោកអញ្ញាក៏ដាក់អត់ឲ្យលេងលេងនេះគឺអត់ផត់ប្រអប់បាទបាទលេងជាបន្តបញ្ជូនមកឲ្យឆាប់បានលឿនពីបាទយូរនឹងទៅឆាប់បានវិញពីបាទកីឡាករលេខ23ចាណែតបញ្ជូនមកត្រង់នេះលឿនមែនតើអ្នកចាំទីឡើងមកផ្ដាច់មួយជើងឡើងមកខាងលើបាទអត់តណាឆ្ងាយទេជាប់ជើងនឹងយុវជនកោសនមកក៏ដដែលសវណ្ណវិជការសវណ្ណវិជការបញ្ជូនមកត្រង់នេះអីអាចឆាប់បានលឿនពីខ្សែការពាររបស់យុវជនកើយបាទផ្ដាច់មួយជើងពីខ្សែការពារបាទពេលវេលាបន្ថែមបង្គ្រប់ក្នុងវគ្គទី2គឺ2នាទីបាទគបទួររបស់ក្រុមយុវជនកើយបាទឆ្កឹះមកអត់កីឡាករលេខ4បាទយ៉ាណែតបាច់មួយជើងឡើងមកខាងលើបាទបាល់ចេញទៅខាងក្រៅដល់គបទួររបស់ក្រុមសម្ព័ន្ធហុយរណាបាច់មួយជើងឡើងមកខាងលើបាទកាប់តែនក្រុមដកទ្រូមួយល្អមែនតែនបាទឆាប់បានពីស៊ីឌិនស៊ីឌិនឆ្កឹះមកឲ្យបាទសារ៉ូតប្រាប់ស្ដាច់មួយជើងមកត្រង់នេះដល់មុខទីបាទដល់មុខទីអត់ទៅទេគឺនៅតែនឹងហ្មងថាគេតឹងបាទបោះបាល់ត្រង់នេះលឿនព្យាយាមលេងលឿនតែបាទខ្សែការបាទខ្សែវិយុទ្ធរបស់ក្រុមយុវជនកើយឡើងមកតាន់ឥឡូវនេះបាល់ទាត់ចេញពីជ្រុងរបស់យុវជនកើយបាទលេខខ្លីៗបាទកីឡាករលេខ71ក្រុមមកត្រង់នេះតរណាឆ្កែនេះជាប់ជើងហុយរតនាផ្ដាច់ចេញខាងក្រៅបាទបាល់ទាត់ចេញពីជ្រុងសាច់ជាថ្មីរបស់យុវជនកើយបាទលើកមកកណ្ដាលត្រង់នេះបាទវ្លេមួយជើងអត់ទេស្រាលបាទផ្ដាច់ចេញពីខ្សែការពាររបស់សម្ព័ន្ធអីយ៉ាបាទឆាប់បានវិញពីសម្ព័ន្ធបាទជាប់ជើងនឹងកីឡាករមេធាបញ្ជូនមកត្រង់នេះឆាប់បានវិញពីបាទឆាប់បានហើយក៏លោកអញ្ញាកតាពីនៃដែរបាទអាកាសបាល់ហ្វ្រីគីកចុងក្រោយនៃវគ្គទី2នេះបាទបាទមានកីឡាករលេខ7ច័ន្ទវាសនានឹងបាទអត់ទេច័ន្ទវាសនាអត់ទេបាទកីឡាករលេខ7 17ខៀវសុមេធាក៏ថាទុកឲ្យខ្ញុំខៀវសុមេធាលើកមកត្រង់នេះប៉ះនឹងរនាំងនឹងសល់មកជើងនេះអត់ទេបញ្ជូនមកស្លាកខាងស្ដាំបាទបដាច់ពីជើងពីខ្សែការពារលោកអញ្ញាកដាលពីបាទអីយ៉ាស្ាយពីនៃបាទកោផ្លុំបញ្ចាំបញ្ចប់ការប្រកួតក្នុងវគ្គទី2ដែលលទ្ធផលយុវជនសម្ព័ន្ធកើនៅសើបកបានយកឈ្នះទៅលើក្រុមយុវជនកើលទ្ធផល4ទល់នឹង2អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV